មានអាចឹងទៀតអាខ្លាចគេមិនទិញណាលួចបកផ្លាកចេញដើម្បីឲ្យគេអត់ដឹងថាអាវ៉ាន់មកពីចៅសៀមមែនអូនបាទបងចឹងពេលដែលអូនទិញអត់ដឹងទេមែនទេបាទចឹងអានេះមានអីផ្ដាំហេដល់អ្នកលក់ហ្នឹងអត់តាមឆាថាកុំឲ្យគាត់យកអាវ៉ាន់នឹងយកមកលក់ទៀតបាទហើយកុំធ្វើចរិតថោកទាបចឹងវាអត់មានបានអី1000 2000ហ្នឹងមិនចឹងគ្រប់ត្រប់ដល់ផងខ្មែរណោះទោះបីជាតម្លៃលើសគេ2 3000តែខ្មែរយើងណាអត់គ្រប់ត្រប់តែលេខ2ទេបាទនេះស្ទាយថ្មីបាទបកផ្លាកចោលដើម្បីកុំឲ្យស្គាល់ម៉ាកស្គាល់យីហោដើម្បីឲ្យគេទិញកុហកតែរបស់ខ្មែរទៀតដូនតារបស់ពួកយើងដូនតាពួកយើងគឺសុទ្ធតែកប់នៅទីកន្លែងនេះតើយើងអាចប្រគល់ឲ្យគេទៅទេមិនអាចទេពួកយើងត្រូវតែសម្រាប់ទៅត្រូវទេត្រឡប់